ពីបើបើមកមែនតើមើលគ្រូនិយាយពីតាំងពីគ្រូរៀននៅថ្នាក់ទី10ទី10បាទទី10រហូតដល់ទល់ពេលនេះគ្រូឈឺតែពីរដងគត់តាំងពីពេលហ្នឹងមកណាទី10កាលថ្នាក់ទី10គ្រូឈឺគ្រុនពោះវៀនបាទសំទោសទី11ចូលទី12គ្រូគ្រុនពោះវៀនគ្រូគ្រុនពោះវៀនហេតុអីខ្លួនឯងដឹងថាហេតុអីឡើងគ្រូគ្រុនពោះវៀនទេលូនគឺធ្ងន់ម្ដងទៀតឆ្នាំ2017ពោះវៀនដុះផ្នែកនឹងនឹងតែពីរដងនឹងគុណតាំងពីពេលហ្នឹងមកបន្ទាប់ពីគ្រូចាប់ផ្ដើមអភិវឌ្ឍខ្លួនឯងឲ្យរឹងមាំអញ្ចឹងសួរថាបកត្រឡប់មកវិញតើអ្នកណាដែលគិតថាខ្លួនឯងល្ងងមើលលើដៃគ្រូខ្ញុំល្ងងណាស់ល្អដែលមិនបានដាក់តម្លៃខ្លួនឯងទៀតកុំប្រសោះខ្លួនត្រូវជឿជាក់លើខ្លួនឯងត្រូវជឿជាក់លើខ្លួនឯងហើយកុំដាក់ផ្នត់គំនិតឲ្យខ្លួនឯងទៅរកតម្លៃមួយដែលអត់ប្រសោះខ្លួនដាច់ខាតគឺអត់គឺអញ្ចឹងទេគូគូមានរឿងនិទានមួយឲ្យខ្លួនឯងស្ដាប់អឺមានបុរសម្នាក់គាត់ស្លាប់បុរសម្នាក់គាត់ស្លាប់ទៅក៏អឺគេហៅថាយុវទូតអឺទេវទូតដោយសារគាត់សាងអំពើល្អច្រើនទេវទូតក៏នាំគាត់ទៅកាន់ឋានសួគ៌ទេវទូតនោះនាំគាត់ទៅកាន់ឋានសួគ៌ដើម្បីទៅជួបព្រះឥន្ទដល់ទៅពេលដើរតាមផ្លូវទៅដើរតាមផ្លូវឃើញឃើញឃើញឡានគឺឡានឡានម្ចាស់ម្ចាស់ជាច្រើននៅលើម៉ូតូម្ចាស់ម្ចាស់ជាច្រើនយូរយូរឃើញឡានថ្មីមួយអញ្ចឹងទៅដើរមកស្ទុះទៀតហើយឃើញផ្ទះផ្ទះតូចទៀតតូចទៀតតូចទៀតវិញយូរយូរឃើញផ្ទះវិឡាធំមួយអញ្ចឹងទៅដើរទៅមុខតទៀតឃើញក្រែងអលង្ការគ្រឿងអលង្ការធម្មតាសម័យសម័យអស់ហ្នឹងគឺជារបស់ដែលមនុស្សបួងសួងសុំមនុស្សបួងសួងសុំទេវតាត្រៀមឲ្យអាម៉ូតូកញ្ចាស់អាឡានកញ្ចាស់ផ្ទះទូនទូនហ្នឹងទេវតាត្រៀមតែឲ្យទេប៉ុន្តែមនុស្សបួងសួងហ្នឹងអត់ហ៊ានបួងសួងធំទេយូរយូរមានមួយបួងសួងសុំបានផ្ទះធំយូរយូរមានមួយបួងសួងសុំបានឡានល្អយូរយូរមានមួយបួងសួងសុំបាននេះប្រាក់យល់ទេអេបានអត់គាត់តែភ្លាមហ្នឹងមិនចាប់ដើមទៅភ្លាមគ្រូចាំបានសិស្សម្នាក់កូនសិស្សម្នាក់ឈ្មោះអឺលេងជុនហេងអឺពុកម្ដាយគាត់នៅផ្សារទេលេងជុនហេងហ្នឹងខ្លួនឯងដឹងប្រវត្តិគាត់ទេគ្រូនិយាយប្រវត្តិគាត់តិចគាត់ថ្នាក់ទី10ជំនាញកន្លែងបើកព្រាមួយពួកផ្ទះគ្រូបន្តិចណាមានកន្លែងបើកព្រាមួយហ្នឹងពីរអ្នកបងប្អូនគេឈ្មោះអាផុងពីរអ្នកបងប្អូនគេហ្នឹងណាគេគៀកស្មាគេទៅរហូតដល់កាត់ទៅមុខផ្ទះគ្រូទៅលេងហ្គេមថ្ងៃណាខ្ញុំឃើញដែរទៅលេងហ្គេមរហូតរហូតដល់ថ្នាក់ទី11ថ្នាក់ទី11គឺលុនលុនលុនអាបងបែបល្មមឈប់លេងហ្គេមនៅតែគេខ្សែតែចឹងដល់ហើយក៏បាននិយាយថាជនឯងខ្លួនឯងខ្លួនឯងគ្រូមើលទៅខ្លួនឯងឆ្លាតជាមនុស្សមានគោលការណ៍បើខ្លួនឯងតតែឈប់លេងហ្គេមហើយជាអ្នកអីមកក៏រៀនវិញទៅអាសគេដូចជាត្រាក់អត់មានមូលដ្ឋានគ្រឹះលីងទេណាគ្រូអត់មានមូលដ្ឋានគ្រឹះលីងបងគ្រូថាខ្លួនឯងត្រូវទៅយកនិទេស A ឲ្យគ្រូឲ្យបានគ្រូប្រាប់កំណត់គោលដៅអញ្ចឹងមួយលេងចំណេញថាខ្លួនឯងត្រូវយកនិទេស A ឲ្យគ្រូឲ្យបានបានគ្រូបានជួយចាក់គេណាឆ្នាំថ្នាក់ទី11ក៏ហ្នឹងណាបានលោកគ្រូចូលដល់ថ្នាក់ទី12ចូលថ្នាក់ទី12រៀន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 បាន2 3ខែលោកគ្រូខ្ញុំសុំដកថយខ្ញុំសុំដកថយខ្ញុំទៅមកអត់រួចទេមិនក៏ខ្លួនឯងឲ្យតម្លៃខ្លួនឯងទៀតណាគ្រូប្រាប់តែប៉ុណ្្នឹងថាខ្លួនឯងមិនឲ្យតម្លៃខ្លួនឯងទៀតបាទ អញ្ចឹងគាត់ចាប់ផ្ដើមគ្រូជែកមួយច្រើនមិនមែនខ្លីតែគ្រូសរុបខ្លឹមសារមិនក៏គ្រូមិនក៏ខ្លួនឯងឲ្យតម្លៃខ្លួនឯងទៀតណាសាកបដូរការគិតម្ដងទៀតអង្គុយគិតប្រហែលជាកន្លះម៉ោងយំផងអីផងខ្ញុំខ្ញុំអត់ហ៊ានសន្យាមួយលោកគ្រូខ្ញុំខ្លាច។